ម្រាបសួរអូនមកដល់ទៀតហើយសួស្ដីថាតានតានតានតាមពុកម៉ែបងអូនតាមតាមណាតាតាឡាជាបងមួយបងបាទតាសួស្ដីសួស្ដីបងបងសួស្ដីបាត់អូនមួយថ្ងៃមានអូនអត់បាត់ខ្ញុំជីច្រើនថ្ងៃហើយខ្ញុំអត់បានឡាយទេថ្ងៃណឹងអូនបាទថ្ងៃណឹងឆ្លៀតបានឡាយហើយបាទចាប់ពីថ្ងៃណឹងទៅខ្ញុំឡាយរហូតតាមពុកម៉ែបងប្អូនតាឡាយតែឡាយជាមួយបងបាទសួរក្តីពុកម៉ែបងប្អូនស្មានឹងខ្ញុំបាននៅហើយស្មានឹងធ្វើការឬក៏អត់ធ្វើការទេពុកម៉ែបងប្អូនបើអត់ធ្វើការចូលមកក្នុងការឡាយរបស់បងអូនបងញ៉ាំបាយហ៎ញ៉ាំបាយមកដល់អឺបងហូឡាយដែរណោះហេឡូតាបងតាឡាយចេះឡាយចេះមួយបងបាទសួស្ដីបងបងញ៉ាំបាយនៅស្មានហ្នឹងបាទសួស្ដីបងបងហេឡូបងបាទហេឡូបងសុខាបងសុខាសុខសប្បាយអត់បងបាទថានឹងពូនស្វ័យដែរបងស្មានហ្នឹងញ៉ាំបាយនៅបងនៅគ្នាម្នាក់ដែរសួស្ដីបងឡាយសេឡាយសេបងមួយមើលបងបាទតបងតចូលមកនិយាយគ្នាលេងចាកំមុំតូចស្អាតអរគុណបងបាទអរគុណច្រើនបងអរគុណធំធំណាស់បងបងអូនអឺសក់តាបងចូលបងអខាងខ្ញុំក៏សក់នៅបងសក់សុខធម្មតាបងបងញ៉ាំបាយនៅបងបងស្មាននឹងញ៉ាំបាយនៅបងបងចំណាយប្អូនវិញញ៉ាំបាយមួយដៃថ្ងៃហ្នឹងអឺប្អូនបាននៅសឡាសឡាក់ស្អំបាទស្នាមដៃខ្ញុំបាទជាតិហ្មងណាមានស្អំមានលបាស់មានអឺមានអឺអានងអឺមានអឺតោះបងបងចូលមកកំពេញឡានចែអូមអ្នកមួយផងណាអូជាតិហ្មងណាបងបាទដបេះតែម្ដងចាកិច្ចជួបបីជាន់យើងហ្នឹងចាំឲ្យវាល្អិតមកបាទដបេះហើយយើងដាក់មួយបរដេញតិចពេញខ្ចងតិចប្រឡាក់ឲ្យចូលជាតិអែមញាក់សាច់តាក់ពុះបងចូលបាទចាជាតិហ្មងជាតិតាជាតិហត់ដល់ភ្លុកឆ្នាំខ្លាំងទៅបានជាមួយនឹងរសជាតិដ៏ឆ្ងាញ់ Hello សួស្ដីបងញ៉ាំបាយនៅបងជាតិម៉ែជាតិបងបាទជាតិមែនទេបងចាតាបងឡាយចែកបងមួយមកបងបងសឹងដាក់ស្រែបាទស្រែបងមួយបងចែកស្រែបងមួយផងបងឡាយស្រែឡាយស្រែបងមួយផងម៉ាសៅឡាកាបូមួយឈុតប៉ុន្មានដែរបងសម្រាប់ការបងអត់មានម៉ាសៅជាប្រភេទម៉ាសៅទេបងមានតែជាប្រភេទឡេបងបាទថ្នាំជួមមកបិទមុខជីនសាទៅលើជូតមុខឡាកាបូបាទសម្បូរដកខ្លួនឡាកាបូកាបូមានតែសម្បូរបាត់ក្លិនខ្លួនឡាកាបូចាមកបិទមុខស្ទីមសាឡាកាបូស្លៃជូតមុខឡាកាបូឈុតស្ប៉ា VIP ឡាកាបូចាថ្នាំបាត់ជាប់ម្សៅវារីឡាកាម៉ូហើយនឹង
លេលីខ្លួនឡាក៏មកឆ្នាំមកតែមរីឆ្នាំបដោបលើមុខខ្ញុំជាប់ខ្លាំងណាស់បងមុខខ្ញុំជាប់ដូចតាឈាមជាប់ដូចតាកណោតកូនជាប់ដូចតាកំដៅថ្ងៃអញ្ចឹងចូលឆ្នាំមកតែមរីអាចជួយបានបាទមកកំប៉ុងហ្នឹងមាន30គ្រាប់ញ៉ាំបានមួយខែតើបងតោះចូលមកសាប់មួយចូលមកឡាក់ស្ទះបងមួយមើលបងសុំណាបាទបងលឺខាងផងនិយាយបងលឺច្បាស់អត់ឬក៏លឺលក្ខណៈតែតែចាបងបងលឺប្អូននិយាយច្បាស់អត់បងណារុនបងចូលមកស្អាប្អូនមួយផងណាបងណាបងអូនមិនបងអូននេះបងបងមិនថៃខ្ញុំជួយឲ្យកូនកំងតយរួយហើយបាទអរគុណច្រើនបងវ៉នកំពុងចាមខ្ញុំអ្នកខែកំពុងចាមមេតាបងនៅខាងចកាលើបងវ៉នបងនឹកខ្ញុំអត់បងឯងញ៉ាំបាយនៅស្មាននឹងបងឯងទៅនៃពីការងារហ្នឹងហ៎នឹកកូនកំងតយណាស់បាទបងមិននឹកកូនកំងតយចូលមកចិច្ចឡាក់ស្យ៉ាកូនកំងតយមួយផងណាបងណាចាអរគុណបងអរគុណឡូបងបងញ៉ាំបាយនៅស្មាននឹងបងបងបាទអូយកញ៉ាំបាយឲ្យនៅបងបងបងយកមិនមិនសោះថាជីជីកងស្គីអាកងស្គីនឹងជីទៅលេងធ្លាក់អូក្តាមពីក្តាប់ហៅបាយណាស់ក្តាមពីក្តាប់នឹងសោះតាបាច់មានអីនឹងដឹងខ្លួនមកខ្ញុំស្ទុះផ្លែកអង្គុយដល់បីអូខ្លាងើបឆ្ងោឡាស់ញ៉ាំចាស់ចាស់ហ่าម៉ែអើយជួយកូនផងអូមកតាមឡងស្អីទៀតនេះចង់ផ្លិចអីដែរយូណាស់ជីកង់មីគីធ្លាក់តអូក្តាមពីក្តត់ម៉ែអើយបានអីបានយកដំអិនវត្តមិនចប់យកទៅប៉ែគាត់ថាងប់យកទៅលោកលោកថាកប់ទីនងទីនងកោពីកំប៉ុងលុយញ៉ាំមកឡាមួយមកបងអើយបាទខ្ញុំស្កាត់បែបហ្នឹងហ្មងតាបងតាមានចងល់អីចង់ធ្វើផលិតផលឡាបាទបងមានលក់អាចជួយពីបងបានបាទដល់ពេលខ្ញុំអត់និយាយឆ្លើយបានអីខ្ញុំចាំតែអត់និយាយដែរទុកឲ្យអូននិយាយចាំអូននិយាយបាត់និយាយហត់តែបងនិយាយម្ដងតែបងឯងនិយាយម្ដងអីចាំតែប្រាប់អតិភិបឲ្យមនុស្សស្រីមុនថាស្មានបងតាបងបងឡាយតែឡាយតែបងមួយមើលបងអូនសុំណាស់ពុកម៉ែបងប្អូនបងបងស្មាននឹងធ្វើអីនឹងតំណែងពីការងារនឹងអើបងតំនេះច្បាស់ហើយនេះស្អីតំកាយមកអាចឆ្កាយអត់ទៅពេលចង់អត់ហ៊ាននេះឆេញណាស់ពេលបងម៉ែបងអូនខ្ញុំកាយច្បាស់ស្អាតដល់បងម៉ែផងនេះសុំមកកប៉ុនខ្ញុំអាចស្រួយដែរ
ហូបបាយនៅបងហូបហើយបងចុះខាងបងហូបបាយហើយណាទឺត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 អូនអូនអូនអីនោះអូនអូនបើអូនអូនបើណាចេះអាសតែចេះតិចតិចមនុស្សស្រីធម្មតាធម្មតាណាស់នេះបងធម្មតាបងមិនធម្មតាបងមិនធម្មតាអូហូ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 តាបងតាណែអាម៉ាប់ស្ដាប់ឡើងនេះតលុកតាបងតាហេឡូហេឡូហេឡូសួស្ដីបងបងកុំស្ងាត់ចឹងមកសួស្ដីបងបងសួស្ដីឡាក់ចេឡាក់ចេបងមួយមកបងឡាក់ចេឡាក់ចេមួយមកបងបាទតាសួស្ដីបងបងមានចង្អល់អីអាចខ្មុនសួរបានណាបងបាទបងអាចឆ្លើយបានបាទបងចង់ដឹងពីគុណភាពនិងប្រសិទ្ធភាពនិងតម្លៃនៃផលិតផលឡាក់កម្មងមួយណាបងអាចតែលាក់ជាខមមិននៅក្នុងកាឡាយនឹងបានណាបងណាអូននឹងឆ្លើយប្រាប់បងច្រៀងពីរោះបងពីណាគេច្រៀងពីរោះបងខ្ញុំមែនខ្ញុំមែនមនុស្សស្រីម្នាក់នេះតែតើមើលងាយបងធ្វើឲ្យបងស្រកទឹកភ្នែករាល់ថ្ងៃគឺយើងកែដល់ហ្នឹងហើយយើងឈប់ធ្វើគេស្រកទឹកភ្នែកគេដល់វាយើងដឹងគឺនោះដែរគឺចង់រាយធ្វើបាបស្រីសំបីតែមួយនេះមិនថាខ្លួនអើឡើយមកចោលខ្ញុំវិញលុយលុយអត់អត់អត់មិនបាច់ងងឡយបងប្អូនខមមិនមួយមើលខមមិនឲ្យកូនកំងតនណាមួយឲ្យឡយអត់ឡយបងឡយអូខេខ្លួនឡយឡយឡយអូនឡយហើយសំហើយមានរំតយមានរំតយមានរំតយបន្ទឿរំតយឡឡយឡឡយឡយគូទឿនឹងឡើងតយអាយយឡយណាស់ទឿអញ្ចឹងបងប្អូនតាបងតាឡាក់ទេឡាក់ទេបងមួយបងបាទខ្ញុំខាងបងណងមើលបងមានលក់ផលិតផលឡាកាម៉ូណាពុកម៉ែបងប្អូនអាចមានចង្អល់អីខមមិនសួរបានណាបងបាទតតតតសេមូសេមូសេមូក្រាគេក្រាយើងពុនគេពុនយើងឯនេះអ្នកមិនតមានសង្ស័យនេះចូលមកស្អាបអូនណាមួយចៃកដោក្រោយតាចៃកដោពុកម៉ែបងប្រាយអីណាចែកលុយប្រហើយតាពុកម៉ែបងប្អូនចូលមកម្រាក់ម្រាក់30ដុល្លារប្រហើយឬចំនួន500នាក់ណាលុយលុយបងបាទអរគុណច្រើនបងមកតាក់នោះផាត់ទៅអត់ផាត់ក្នុងកប៉ុងណាណាផាត់សិនណាផាត់សិនអានេះបងខ្ញុំនេះផាត់សិនផាត់សិនតតបាយផាត់សិនដល់គូអានោះផាត់អត់ឆ្ងាញ់អត់មានអត់ឆ្ងាញ់ទេបើខ្លួនឯងចូលចិត្តអីទុំទួយម៉ាយខ្ញុំស្អាតគុណកុំតូចហើយហើយបាទអរគុណច្រើនបងបងបងចង់បានផលិតផលឡាកម៉ូបងបងអានបាទបងបង
អាចខមមិនទូបានណាបងបាទចាំខ្ញុំជាមួយនឹងកូនក្រុមតរបស់ខ្ញុំធ្វើការឆ្លើយជូនពុកម៉ែបងប្អូនទាំងអស់គ្នាណាចាចំណាយសាប៊ូដល់ខ្លួនឡាក្រុមមាន3ក្រឹន3ពណ៌បងមក10ដល់10ដុល្លារបង325ព្រីសវ៉ាដកឲ្យចំណាយមកម៉ាស៊ីនសែងខាងខ្ញុំនេះក៏ល្អដែរម៉ាស៊ីនសែងឡាក្រុមបាទអឺពត់ដល់វ័យយើងកាន់តែអឺវ័យដែលកាន់តែយើងអាយុច្រើនទៅមុខយើងជ្រីជ្រួញហើយបងចាហើយដល់មុខយើងអាចមានសំណើមដល់ពេលយើងបាត់ម៉ាស់ជាមួយម៉ាស់ជិនតែលទៅធ្វើឲ្យស្បែកមុខយើងនោះភ្លឺថ្លាមានសំណើមបាទហើយមាត់អាចឡើងទៀតចាវាមាន5ទីបអឺម៉ាស់5ទីបសរុប5ទីបស្រោមមើលកាប់វាកម្ដៅថ្ងៃស្រោមប្រតាំងស្បែកមុខធ្វើឲ្យមុខយើងភ្លឺថ្លាទុំម៉ាក់ឡងណាបងចាហើយតម្លៃពេញតាមួយឈុតហ្នឹងតា35ម៉េចបងចុះតម្លៃក្នុងកាណៃរបស់បងអូននៅសល់25ព្រីសវ៉ាដកយកញាក់សាច់ពុកម៉ែបងប្អូនចង់បានអាចត្រាក់លេខបងទីតាំងឆាត់ទៅភ័យបានអូយ៉ៃកូនសំតោអ្នកម្ដាយអពុកម៉ែបងប្អូនអាចខមមិនសួរបានណាបងម៉ែបងប្អូនបាទចំណាយបណ្ដោះយើងកាន់ទៅវ័យចំណាយវ័យច្រើនហើយអាយុច្រើនហើយអឺមកផ្ទួ20ជាងហ្នឹងយើងកាន់តែជ្រីជ្រួញហើយបាទដល់ពេលហើយម៉ាស់ជីសែលហ្នឹងជំនួយស្បែកមុខយើងគេរត់បន្តបែកមុខបាទគេរត់បន្តបែកមុខបងម៉ែបងប្អូនឲ្យពីមានបញ្ហាយាធ្លាក់ជួយរត់បន្តឹងឲ្យតឹងបានហើយចាទទួលបានជាមួយស្បែកកបលើចំណាយអឺត្រឡប់ជួយមុខឡាកំមោខាងខ្ញុំនេះក៏ល្អដែរជួយកម្ចាត់លើមុនទូតមុនធំមុនកបសាច់អាឡែកស៊ីដោយសារយើងប្រើផលិតផលគេខុសហ្នឹងត្រឡប់ឡាកំមោអាចជួយបានទៅនេះឲ្យមកកំប៉ុងមាន60ត្រឡប់ក៏ពុកម៉ែបងប្អូនត្រឡប់វិញ35ចូលត្រឡប់ក្នុងការឡាយរបស់បងប្អូននៅសល់30ព្រីសវ៉ាដាក់បបងយក2កំប៉ុង55បាទស្អីធ្វើអីទៀតតើអីអូចុចអីទៀតតើចុចអីមិននិយាយខ្លួនឯងតើគេនេះតែទីសោកគេតាតាបងតាបាទតែចិត្តអូនមួយមកបងស្រឡាញ់ឡាកំមោខាងខ្ញុំមកល្អណាស់បងទីឲ្យកាយភ្លឺនៅលើផ្ទៃមុខខ្ញុំក៏អត់ជួបបាត់ដែរខ្ញុំទៅនេះកាត់មុនណាមកខ្ញុំអឺតសែងក៏ហមហើយអាចអួនច្រើនទៀតដល់ពេលហើយខ្ញុំជួបតំបាន3 4ត្រឡប់ឯមុខខ្ញុំឡើងភ្លឺថ្លាទុំមកឡូសំបីឥឡូវនេះមុខខ្ញុំអត់មានជួបដែរអើអត់មានលៀបអីទេខ្ញុំជួបតាំងត្រឡប់ឯងមួយថ្ងៃខ្ញុំជួបតាំងម្ដងឯមុខខ្ញុំឡើងឡូបងឃើញអត់ពុកម៉ែបងប្អូនសំបីមុខខ្ញុំឡើងភ្លឺថ្លាហ្មងណាហើយចង់ស្អាតកុំភ្លេចស្រីឡាកម៉ូណាបាទបែកកម៉ាបង35ចុះតម្លៃរបស់30ព្រីសវ៉ាដកអីទីនេះរបស់គេតាអញតាបងតាចង់បានបងអាចតម្លែលេខពុកតាឆាតចូលពេកបាទបងអាចឆាតចូលពេកអាកាទេបងអាចយកខលមកតាមលេខបងក៏បានដែរបាទចាកំមុំតូចស្អាតអរគុណបងបាទចំណាយឆ្នាំអាតៃមរី
បានតាមបាត់ចោលសៃវរីយេចាំយេចាំយេអពៃខ្ញុំយេយេដែរអពៃខ្ញុំអត់អត់ដែរខ្ញុំឈឺដែរយំយេណាចាប់តាបងតាឡាក់តាឡាក់ជិបអូនមួយមកបងឆ្នៃអាឆ្នាំអាសៃវរីវិញឆ្នាំបំបត្តិជាប់មកបងមកបាត់ចំមកកំប៉ុងនោះមាន30កប់យើងញ៉ាំបានមួយខែពេញចាតឡាយពេញ35ចាតឡាយក្នុងកាលឡាយនៅសល់30ព្រៃចង្វា10បបងយក2កប៉ុង55តឡាយពេញ70តែបងអូនបញ្ចាកឡាយក្នុងកាលឡាយនៅសល់2កប៉ុង55ពួកម៉ែបងប្អូនចង់បានអាចកណែតលេខមកវិតាំងឆាតចូលពេកបងអូនមានគ្រប់សំណាពួកម៉ែបងប្អូនចង់បានអាចកម្ងខាងបងបានសម្បូរដល់ខ្លួនឡាកម៉ោក៏ល្អដែរបងសម្បូរដល់ខ្លួនឡាកម៉ោមាន3ខ្លួន3ពួរចាមានពណ៌សពណ៌មាសពណ៌អឺពណ៌អីមួយទេបងកាឈូកពណ៌កាឈូកថៃមានថៃយ៉ាយយ៉ាងយើងលាងទឹកចេះយើងសក្តាមួយទៀត
តែនអត់តឡាយកែបងមករាទេអត់តនបងតល្ងាចបងចាលេចង់ធំជាងមុខទៀតបាទបើដាក់នៅលើផ្ទៃមុខមកធំជាងមុខហ្នឹងបងចាបាទខ្ញុំលើកឲ្យបងមើលហ្នឹងណាបាទចាញ៉ាំបាយនៅបងញ៉ាំហើយឯងបងចុះខាងបងវិញញ៉ាំបាយនៅបងថ្ងៃហ្នឹងខ្ញុំបានសន្លប់ស្អំមានដងតិចសិតច្បាំងតិចហើយលបាស់តិចស្អំតិចមកខាត់ហានចាជាតិខាត់ហានជាតិបុកតាបងបងណាស់ទៅលេខទី1មកបងចាអូនសុំមកណាប្រៃប្រពន្ធបងសោយឡើងចុកពោះហើយជាពិសេសប្រៃបងសាអូនណៃសាឡាញ់អូនណាដូចសៃឡោសេដែរសាណៃបងជួយចូលមកសាយអូនមកផងណាបងណាអាសាំងលើឈុំអាសាំងលើឈុំហាយមេចាស់ហាយកូនចៅប្រៃចាយស្លៀសំពោដោយត្រៃតែមកបើនិយាយរំតើគឺបើខ្ញុំនិយាយអារម្មណ៍ក្នុងចិត្តពុកពុកម៉ែពុកម៉ែបងអូនចង់ដឹងអារម្មណ៍ក្នុងចិត្តដែលខ្ញុំស្លៀកពាក់អញ្ចឹងពេលដែលខ្ញុំឡាយពេលដែលខ្ញុំរំពីតក់គាត់ពុកម៉ែបងអូនអូបងចាំដល់ពេលហើយបងឯងលៀនហ្នឹងហីបងឯងរំនឹងមកកាឡាយហ្នឹងណូតែនឹងដាក់ក្នុងកបោខ្ញុំយកទៅឲ្យដាក់ទីគេយកបោអងឯងលេសពុតហមនឹងមកកាឡាយហ្នឹងណាទៅយ៉ាងណាណាអូខេឡាណូមើលឡើងបាន 10k ខ្ញុំឲ្យវាន់ថ្ងៃមួយថ្ងៃចង់បានអីខ្ញុំឲ្យខ្ញុំចង់បាន Lamborghini តែញ៉ៃបានអត់ចុះម៉ែខ្លែងខ្លែងឡើងសួរពួកបងគាត់នេះអូហមខ្ញុំចង់បានអីគេអត់តកកចាក់មួយជីម៉ាអាអូនគាត់និយាយលេងពុកម៉ែប្អូនព្រៃសម័យប្អូនគឺมันអាចសម័យដល់ពោះចាំងបានតែអូនសម័យតាជីទៀតឲ្យម៉ានឲ្យយ៉ាងអើឲ្យ5000លើកឆ10000ដាច់ចង់បងស្លៀករ៉ូបមួយទៅឲ្យមានរ៉ូបបងតែមើលចាំទិញមកយ៉ាងទិញចំពុតទិញមក5ចំពុតអីនៅចិត្តបន្ទប់ហ្នឹងក៏ឲ្យទៅពេលគាត់ឃើញប្តីខ្ញុំគាត់លីអារោគហ្នឹងហ៎ហាន TikTok ដល់ពេលគាត់បើឃើញទៅដឹងអាមាត់អត់គាត់ថាចាបងរំសង្សារកំសត់មួយមើលដល់ពេលហើយគាត់ថាចាឃើញថ្ងៃមុនអូនឯងលីអារោគហ្នឹងយក2 3ទៀតរអូនទុករំ TikTok ចាមានអីប្តីសវណ្ណប្តីខ្ញុំគាត់ថាបានព្រាមម៉ែឡងគ្រប់ជប៉ុនសវណ្ណពេជ្ររត់
បងរំបាត់សងសាកំសត់មួយមើសងសាកំសត់បាត់អីហើយអូសងសាកំសត់បាទប្រពន្ធខ្ញុំទេខ្ញុំទេបាត់រំអាបាត់ខ្ញុំចំណាំផងនេះតើបងរែកទេមួយមើបងតោះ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 តើបងប្តីគេប្តីយើងនេះប្រពន្ធគេប្រពន្ធយើងចូលមកទាំងអស់គ្នាមើហើយតែឯងបាទបាទកន្លែងនេះគឺជាកន្លែងកក់ក្ដៅបើបងប្អូនណាដែលខ្វះភាពកក់ក្ដៅអាចចូលមកបានចាប្ដីខ្ញុំគាត់ឲ្យកំមតស្អាតណាស់ចាអរគុណបងមើលណោះមើលអីអីអីគេថាប្រែអីអត់មានឃើញខ្ញុំតិចហ្មងអានេះបងឲ្យឆាក់ងើបឈរតិចហ៎ណូអត់គាត់មើលអត់ចង់ឥឡូវខ្ញុំឲ្យ5000ណា10000ដាច់តើឲ្យមើលថា10000ដាច់តើសិនតើពិសាយអូពិសាយសាវមួយផងថ្មីចូលរវល់បងចាបាទញ៉ាំខ្ញុំឡាយចាស់ស្អាណាបងថ្មីរវល់ចេះសៀវចូលគ្រប់ទៀតក្នុងចេះសៀវចូលគ្រប់ទៀតក្លុកក្លុកចង់ឲ្យកូនក៏មុំតតក្រងសក់ពេលឡាយក្រងបានតាបងចាំខ្ញុំក្រងឲ្យគាត់ក៏បានដែរក្រងឥឡូវនេះក៏បានដែរចាតាបងតាបងបងចង់បានផលិតផលឡាកម៉ូបងបងអាចតារាខមុនសួរបានណាបងបងបងចង់ទិញអីអាចកម្លាំងពីប្អូនទិញពីប្អូនបានណាបងពួកបងមានលក់គ្រប់សពហ្នឹងចាមានដូចជាលេលៀបខ្លួនឡាកម៉ូសក្រាខាត់ស្បែកឡាកម៉ូឆ្នាំអាសាយមរេឆ្នាំបាត់ជន់អត់ទៅឡៃជប់មកឡាកម៉ូម៉ាស់ជីនសែសំបុរដល់ខ្លួនឡាកម៉ូមាន3ខ្លាន់3ពណ៌ចាពុកម៉ែបងប្អូនចង់បានអាចខ្លួនឆ្លាតបានកងភពចាអូនមួយផងមកមរេអូននិងអូននិងសំទេអបតិអូនក្រមុំតាគេអូននេះក៏កាត់បីសះតើអូននិងអូននិងសះអ្វីខ្លះម៉ែប្រៃគេគ្រប់ភីឆេងបីសះចំណែកបីម៉ែប្រៃចិនវ៉ាវញ៉ាសាច់របស់គេអីចាអូអូខេអូខេអូដៃគេចេញណាស់ចំណាយដៃឲ្យវិញចេញអបងអាយូនយ៉ាតៃបងរំមកអត់មានភ្លេងបងអត់ភ្លេងអូនរំមកអ
ឯកូនយ៉ាងណាស់អត់មកយកណឹកគេណាស់មិនហ៊ានឆាតទៅគេតាមកតាឡាជាមួយមកបងតាបងតាប្រាប់ប្អូនមកលក់មកតិចសិនមកបាទចាចំណែកមកជីនតែវិញជួយប៉ែវលាក់ក្រុមទៅយ៉ាងម៉េចលើខួរម្លែលោកព្រះចាចំណែកមកជីនតែបាទបាទតារៃវិញអឺតារៃវិញ35ចុះតារៃនៅសល់25ព្រីសវ៉ា10បាទចំណាយឆ្នាំអាតែមរីឆ្នាំបាត់ចុះផ្ដោតលើមុខយើងចាំខាងខាងបងសែបើសែអូនផងចាឆ្នាំអាតែមរីឆ្នាំបាត់ចុះផ្ដោតលើបាំងបាត់មុខប្ដីបាត់ដល់ហ្មងផ្ដោតលើមុខយើងចាំខាងខាងបងមកមិន30ខោញ៉ាំបានមួយខែបាទអីតារៃវិញ35ចុះតារៃនៅសល់30ព្រីសវ៉ា10ញ៉ាក់សាច់ចំណែកលេរ៉ាកម៉ូវិញខ្លាំងវិញក៏អូឈ្ងុយហ្មងហើយលៀមវិញចូលសបាយល្អណាស់ចាមកកំប៉ុងវិញ35ទៅចូលតារៃនៅសល់28ព្រីសវ៉ា10បងយកពីកំប៉ុង58ចាបងប្អូនចង់បានបងអាចតរៈលេខបងទីតាំងឆាត់ចូលភេបងបងឆាត់ចូលភេអាកាសទេបងអាចរត់ទេមកក៏បានដែរបាទឬក៏តរៈជាខមមិននឹងទីតាំងនៅក្នុងកាល ্লাই បាននៅពេលដែលបងអូនបាត់កាល ্লাই បងអូននឹងតាក់ទងទៅខាងបងវិញភ្លាមភ្លាមបាទចាហើយសូមបងដកខ្លួនណាកម៉ូវិញមកដកបាត់បូឡា3ដង25ព្រីសវ៉ា10មាន3ខ្លិន3ពណ៌ប្រមាណបងប្អូនហើយតែម្ដងប្រើបាន2ខែទៅ3ខែវាខាប់ល្អណាស់ពុកម៉ែបងប្អូនអើយតើតែងកៅភ្លឺកាត់ល្មមឲ្យនៅមិនទុំមិនធំនៅលើដងខ្លួនយើងហ្នឹងយើងចិត្តដាក់នៅលើស្បែកលើខ្លួនយើងមកហើយទៅយើងមិនលាងខ្លួនឲ្យស្អាតយកដកជាមួយសាប៊ូដកខ្លួនឡាកម៉ូទៅធ្វើឲ្យស្បែកយើងភ្លឺថ្លាហើយបាត់មុនបំបាត់អឺជួមទៀតចាកាត់ផ្សេងកៅភ្លឺកាលម៉ូអីហ្នឹងអាចជួយបានកុំចាត់បានចាចាអាចជួយនៅលើដងខ្លួនយើងក៏ជួយបានដែរចាព្រោះកាត់ពីមុនហ្នឹងអឺដៃខ្ញុំស្អាតហួយចាម៉ៃខ្ញុំអីអឺខ្លួនក៏ស្អាតហួយដូចយើងចេញពីលើថ្ងៃចឹងណាតែពេលហើយគាត់ដោះជាមួយសាប៊ូដោះខ្លួនឡាកម៉ូហ្នឹងល្អណាស់បងអើយអស់ចេញហើយលើស្បែកឡើងភ្លឺចាហើយខាប់ល្អទៀតហើយខ្លាំងវិញណាក្អូបហើយឈ្ងុយមកដល់តែ10ដុល្លារបង3ដង25ព្រីសវ៉ាដកឲ្យបើបងយកមក10ខាងបងអ្នកចេញសវ៉ាខ្លួនឯងណាបងបើបងខាងបងយក3ដងបងចេញសវ៉ាឲ្យបងបងនៅតាមខេតបងអូនស្រីអ៊ីប្រុសអ៊ីត្រៃសុខសប្បាយអត់ចាអ៊ីសុខសប្បាយតើចុះខាងក្មួយសុខសប្បាយអត់តតអ៊ីតាអ៊ីជួយតែឈ្មោះមកឈុតមកអីជួយតែឈ្មោះមកដល់ហ៎អីតមានតម្លៃប្រម៉ូសិនណាបងណាតមាននៅក្នុងការឡាយតបបិទឡាយគឺបិទប្រម៉ូសិនណាគេតម្លៃពេញហើយក៏កាត់ថ្លៃច្បាស់ពីពុកម៉ែបងប្អូនដែរពុកម៉ែបងប្អូនតែនៅក្នុងការឡាយគឺទទួលបានចំណេញលើចំណេញជាមួយនឹងចាការតែគឺមានដូចជា promotion ជូនពុកម៉ែបងប្អូន free យ៉ាងសេវាចាចំណាយលើស្រីជុំមកឡាកម៉ូវិញបងឯងមើលណែមកតាគេតាវត្តខ្ចប់ទៅគឺល្អណាស់បងឯងណែខ្នាតកាប់ស្រីទៅខ្ញុំកាប់ស្រីហើយដល់ហើយបងឯងមើលនេះខ្នាតនេះចាប្រទេសអញ្ចឹងណាបងយកអីជុំភ្នែកអើហើយទៅយើងដាក់មកបងអើយជុំភ្នែកទីតាំងអញ្ចឹងណែនេះ
ខ្ញុំជូននៅលើផ្ទៃមុខយើងចាំមកនេះមុននៅលើផ្ទៃមុខយើងហ្នឹងណាសំបីធ្លីដីក៏អត់ដែរបងបើបងមានទូតកោទៀតបងដាក់ខ្លះផ្សេងនៅក្នុងទូតកោទៅចាំបងចង់ជូតបងយកមកជូតមកធ្វើជាចាក់ស្បែកមុខចំណែកខាងប្អូនអត់មានទូតកោទេប្អូនយកមកជូតធម្មតាអញ្ចឹងខ្នាតបងអស់ដីលេងអត់មានទូលីដីហើយមុខខ្ញុំជូតទៅសំណាក់មិនសំណៅមកស្បែកមុខខ្ញុំឡើងទន់ហើយភ្លឺរលោងមកកំប៉ុងនោះតាតម្លៃ235ចុះតម្លៃនោះសោះ30ទៅបងហើយមាន60ទៀតអើបងខ្នាតបងខ្នាតស្បែកខ្ញុំឡើងភ្លឺបងអត់មានលៀបអីទេបងអពុបងបងប្អូនចង់ស្បែកមុខភ្លឺថ្លាចង់ឲ្យបំបត្តិមុនទុំមុនធំមុនកបតាច់អីហ្នឹងព្រោះតែយើងប្រើផលិតផលគេខុសអីហ្នឹងសម្លៃឡាកមោកអាចជួបបានណាបងដល់ពេលហើយយើងជួបផ្ទៃមុខយើងហើយយើងនឹងស្រែកយើងស្ដាយយើងយកមកជួបតែលើនេះក៏ដៃយើងចាំមកផ្អប់ដៃយើងមកធ្វើផ្អប់ដៃយើងកាន់តែភ្លឺថ្លាទៀតហ៎អត់ដែរយើងជ្រីជ្រួញអីយើងជួទៅប្អប់ដែរយើងឡើងអាឡូមអត់មានជ្រីជ្រួញឯស្បែកអត់ភ្លឺខណាត់ចំណាញ់បងខណាត់ខ្ញុំជួទៅលើផ្ទៃមុខខ្ញុំហើយខ្ញុំអាចនឹងសតទៅខ្ញុំអាចយកមកជួមួយដែរខ្ញុំទៀតខណាត់បងអស់ក្អែអលេងហើយដែរខ្ញុំឡើងភ្លឺទៀតខណាត់បងចំណាញ់បងខណាត់តាមមកច្រឡប់ឯចំណាញ់ស្បែកយើងវិញឡើងភ្លឺហ្មងណាខ្នាតបងដៃខ្ញុំវិញឡើងភ្លឺបងខ្នាតអពុកម៉ែបងប្អូនចង់បានអត់កុំខាងបងបានហ្នឹងខ្នាតបងខ្នាតនេះយកខ្លាត់វិញក្អបឈ្មោះហ្មងចាមិនទូនមិនធំមិនកាច់តាច់អាឡេស៊ីដូចតែយើងប្រើផលិតផលគេខុសហ្នឹងសម្លៃឡាកមោអាចជួយបានចាមកកំប៉ុងក្នុងនឹងមាន60ច្រឡាក់អើបងចាចាតម្លៃពី35ចុះតម្លៃនោះសល់30ព្រីសេវា10ចាធានាឲ្យទាំងគុណភាពធានាឲ្យទាំងសុខភាពជូនពុកម៉ែបងប្អូនដែលទិញយកទៅប្រើប្រាស់ជាមួយផលិតផលឡាកមោណាពុកម៉ែបងប្អូនចាប្រើហើយទទួលបានជាមួយនឹងគុណភាពពិតហើយសวัสดิភាពជូនពុកម៉ែបងប្អូនជាបាទមកទុំមកធំមកកបតាច់អីនៅមុនផ្ទុះអីហ្នឹងតានីឲ្យបងកាត់ភ្លឺកាត់ដៃនៅលើផ្ទៃមុខយើងហ្នឹងអាចជួបបានទៀតតានីឲ្យចាចាខ្ញុំតានីឲ្យតាតា3-4ច្រឡាក់អើបងឃើញផ្លែទេបាទចាំ3-4ច្រឡាក់ឯងបងជួបតា4ច្រឡាក់អើបងផ្លែទេតោះទេមកងំមកណាស់ស្អាតមួយអីអឺតសៃក្រហមទៀតតែសែងក្រហមមកខាងអូទៅជាប់មកនេះជាប់កម្ដៅថ្ងៃមកទេអត់គាត់អត់អត់នោះដល់ពេលហើយចាដល់ពេលហើយនឹងជួជាមួយសិលៃឡាកម៉ូណាមកងំឡើងភ្លឺហើយអណ្ដងឃើញណាត់បងញ៉ាក់សាច់ចាហើយពេលពេលថ្ងៃខ្ញុំមិនដៃលៀបអីទេខ្ញុំជួជាមួយសិលៃទេដល់ពេលថ្ងៃដើមអឺខ្ញុំលុបមុខស្អាតខ្ញុំលាងខ្លួនស្អាតខ្ញុំលៀបជាមួយ
បីបីទៅក្រែងបន្តិចទៅខ្ញុំរៀបក្រែងបន្តិចទៅខ្ញុំទៅធ្វើការញ៉ាក់សាច់តែប៉ុណ្ណឹងហងថ្ងៃមុខងំភ្លឺថ្លាសំបីតាអាចព្រួយអត់មានទេឥឡូវសាច់ក្រហមសំបីតាបន្តិចក៏មានដែរល្អណាស់មុខងំឥឡូវអាកំមុខងំពីមុនណាគាត់មើលជួយម៉ាយចាអូខ្មៅមិនសតទេអត់ពួកម៉ែបងប្អូនស្បែកគាត់តែភ្លឺអត់អត់ភ្លឺថាស្បែកគាត់តែខ្មៅខ្លាំងណាលាបអីគាត់ត្រូវលាបអីគាត់ចូលស្អីគាត់អត់សស្អីគាត់អត់ខ្លាញ់បងអាចមើលសាកជាមួយសក្រាតឡាកមោបានហើយមានតម្លែមានទឹកសក្រាតណាបងចាមកឈុនហ្នឹងតែប្រៃ500ឯងបងបញ្ចុះតម្លៃក្នុងកាលឡាយនៅសោះ55បាទពេញអឺអ្នកសាច់ត្រៃពេញ70បងបាទចាបងបងយក2ឈុតណាបងយកសក្រាត1បងយកលេ1 55ត្រៃពេញ70បាទបងស្រីបងប្រុសសុខសប្បាយអត់ចាបងសុខសប្បាយតាបងតាពុកម៉ែបងអូនទាំងអស់គ្នាសុខសប្បាយអត់ចាអូនីងអូនីងកូនកាត់អូននាងកូនកាត់កូនកាត់សះអ្វីខ្លះមុខបងឯងកាន់មុនណាស្តាន់មុនធំធំមកណាអឺមុខប្តីខ្ញុំកាន់មុនណាមុនធំធំមកចាមុនអូមុនកាស្អីមុនក៏តាច់ហ្មងមកច្បាស់មកខ្ទុះមកខ្ទុះគាត់ទៅគេហៅមុនកាត់សាច់ច្បាស់មកខ្ទុះគេហៅមុនខ្ទុះបាទមិនមែនមុនកប់សាច់ច្បាញ់មកសាច់ខ្ទុះទេមុនកប់សាច់ផ្សេងមុនខ្ទុះផ្សេងបាទមុនកាមផ្សេងនឹងហើយតែពេលខ្ញុំច្បាញ់មកមុខអត់ស្តាខ្ទុះបាទពេលឥឡូវអត់មានមុនសម្បិនមកគាត់ភ្លឺថ្លាគាត់ជូតឆ្លើយដែរមកកំប៉ុងនោះព្រោះពីអ្នកដីខ្ញុំបាទចាចំណាញ់អត់តន់អត់ទេនៅសមហកោផៅបានមក2ខែដល់3ខែហ៎មួយថ្ងៃយើងជូតមកត្រឡប់ទៅមកយើងមុនច្រើនចឹងយើងជូនមួយថ្ងៃពីស្រុកក្បាលស្រុកក្បាលវាយើងតើចិត្តចិត្តក៏មានពីចង់ចិត្តចិត្តយើងតែបងចាចិត្តយើងថ្ងៃតែមានបញ្ហានៅលើផ្ទៃមុខខ្លាំងយើងត្រូវប្រើការវារៀងញឹកញាប់បន្តិចបើមិនជាយើងផ្ទៃមុខយើងអត់ទៅប៉ះពាល់ខ្លាំងជាមួយបញ្ហាមុខអាចរយមុខរលហើយមុខមុនដល់យើងអាចជួយថ្ងៃមួយហើយជួយចុញម៉ែជួយម្លែផាសិនមកគេមែនក៏មាត់ម្ដងក៏ផាសិនចង់មាត់ទេឯងហើយច្រាបពុំក៏ថេងកូន3សំណាប់ចានតាបងបងឡាច់ចេះឡាច់ចេះអូនមួយមើលខ្ញុំជូតហើយឡើងមុខអញ្ចឹងបងដូចរលរលខ្ញុំជូតហើយឡើងមុខឡើងមុនអញ្ចឹងបងដូចរលរលអញ្ចឹងនិយាយថាពេលបងប្រាជាមួយសលៃហោះប្អូនហ្នឹងបងមានធ្វើការលេងផ្ទៃមុខបងជាមួយនឹងហ្វូនហើយនៅបងចា៎រឿងមួយក៏បងពេលបងបងប្រាជាមួយសលៃហ្នឹងបងមកប្រើជាមួយនឹងផលិតផលអីផ្សេងដែលថាលាបទៅឲ្យប៉ះពាល់មួយនេះបងប្អូនណាបាទវាអាឡែស៊ីមួយគ្នាអត់ទេមកផ្ទៃមុខបងរោរោអញ្ចឹងបងអាចលាបមួយ
មកធំណាស់ទីមកមកធំមកដាអូហូតាបងតាបងបងចង់បានលេងបងបងចង់បានសក្ការៈអីមានណាបងចាអូនេចូលមកឡាឆាមួយម៉ងមើសើចែមួយម៉ងពុកម៉ាងផនេះច្រខក់ម៉ែបងនេះណាមកជួយសាអូនមួយផងចាំប្អូនប្រាប់ពីផលិតផលដែលល្អប្រាប់ប្រាស់ប្រាស់ហើយទទួលបានគុណភាពល្អហើយនឹងជាមួយនឹងសុខភាពខ្ពស់ជូនពុកម៉ាងផនដល់គ្នាចាឥឡូវមកជួបអូនវិញតាពុកម៉ាងផនជាដំបូងខ្ញុំមកប្រាប់ជាមួយនឹងសាប៊ូបំបាត់ក្លិនខ្លួនពុកម៉ែបងប្អូនណាដែលមានបញ្ហាក្លិនខ្លួនស្អុយដូចជាក្លិនក្លៀកមុនកប់សាច់មុនធ្រូងមុនខ្នងបងមកប្រាប់ជាមួយនឹងសាប៊ូដល់ខ្លួនឡាកម៉ូបងបងប្រាប់ឲ្យទទួលបានជាមួយនឹងក្លិនខ្លួនក្រអូបហើយធ្វើឲ្យស្បែកខ្លួនរបស់ពុកម៉ែបងប្អូនជ្រះពីការស្បែកខ្មៅដូចជាមានបញ្ហាស្នាមអីចឹងគឺជួយកាត់បន្ថយបានជាមួយនឹងសាប៊ូឡាកម៉ូនឹងជួយបានច្រើនមែនទែនជាមួយអត្ថប្រយោជន៍បើពុកម៉ែបងអូនទិញយកទៅប្រើគឺដឹងតែទទួលបានជាមួយនឹងគុណភាពល្អខ្លាំងមែនទែនបងពួកអូនប្រើរាល់ថ្ងៃប្រើពីអ្នកប្រៃប្រពន្ធបានមួយខែក្នុងមួយដបបងបានមួយខែតិចតួចហើយនឹងបងអូនប្រើរាល់ថ្ងៃផងណាបងណាគុណភាពវិញគឺល្អខ្លាំងមែនទែនបងអូនប្រើរាល់ថ្ងៃមួយខែ3ដងទទួលបានជាមួយស្បែកសពុកម៉ែបងអូនជ្រះថ្លាហ្មងដោះហើយប្រហែលជា10នាទីពុកម៉ែបងអូនលាងជាមួយទឹកដោះលាងចេញគឺទទួលបានសាច់មកមើលផ្លែមកបងអូនយកទៅប្រើតាវាយខ្លាំងថាមួយទឹកទៅ10ថ្ងៃគឺទទួលបានផ្លែមកចំណាយតម្លៃវិញគឺ10ដុល្លារបង3ដប25ហ្វ្រីសេវាជូនពុកម៉ែបងអូនមាន3ក្លិន3ពណ៌សម្រាប់ពុកម៉ែបងប្អូនជ្រើសរើសមានដូចជាពណ៌សពណ៌មាសជាមួយនឹងពណ៌កាឈូកចា៎បាទក្លិនមួយណាទៅតែបងបាទក៏អូបដូចគ្នាទាំងអស់ល្អដូចគ្នាជាមួយនឹងគុណភាពចំណែកឯពុកម៉ែបងប្អូនដែលមានបញ្ហាផ្ទៃមុខដូចជាជ្រៀវជ្រួញនៅកន្លែងរោមភ្នែកហើយនឹងកន្លែងណាក៏ដោយពុកម៉ែបងប្អូនដូចជាមុខអត់ស្ូវភ្លឺអត់ស្ូវមានសំណើមពុកម៉ែបងប្អូនមកប្រើជាមួយនឹងម៉ាស់បិទមុខស្ទីមសែលជួយពុកម៉ែបងប្អូនឲ្យទទួលបានជាមួយនឹងផ្ទៃមុខសស្អាតភ្លឺរលោងបានចំណាយតម្លៃ35ដុល្លារបងអូនលក់បញ្ចុះជូនពុកម៉ែបងប្អូននៅក្នុងការឡាយនៅសល់តែ25ដុល្លារហ្វ្រីសេវាជូនពុកម៉ែបងប្អូនទាំងអស់គ្នាបានចង់បានជាមួយនឹងផលិតផលល្អប្រើឲ្យមានគុណភាពនិងសុខភាពជួយពុកម៉ែបងប្អូនកុំភ្លេចជាមួយនឹងផលិតផលឡាកម៉ូបានចំណែកឯស្លៃជូតមុខបងប្អូនដែលមានបញ្ហានៅលើផ្ទៃមុខមុនគឺជួយបានមកជួយបានខ្លាំងមែនទែនមិនថាមុនកប់សាច់មុនខ្ទុះគឺជួយបានជាមួយបញ្ហាទាំងអស់ហ្នឹងដូចជាមុខអាចរុយហ្នឹងគឺបងទិញយកទៅប្រើបងធានាឲ្យមកបាត់បញ្ហាទាំងអស់ហ្នឹងតម្លៃ35ដុល្លារបងអូនបញ្ចុះជូនពុកម៉ែបងអូននៅក្នុងការ live ឥឡូវហ្នឹងនៅសល់30ដុល្លារហ្វ្រីសេវាជូនពុកម៉ែបងអូនទាំងអស់គ្នាទៀតពុកម៉ែបងអូនដែលមានបញ្ហាស្បែកខ្លួនខ្មៅបងមកប្រើជាមួយនឹងលេលេខ្លួនឡាកម៉ូណាបងណាជួយពុកម៉ែបងប្អូនពីស្បែកខ្មៅ
ប្រែខ្លះទៅជាមនុស្សមានស្បែកសលឺរលោងតម្លៃ35ដុល្លារបងប្អូនជួយពុកម៉ែបងប្អូននៅក្នុងកាលឥឡូវហ្នឹងសល់28ហ្វ្រីសេវាជូនបាទញាក់សាច់ជាមួយឡេបងប្រើហើយគឺដកចិត្ត100ទេជាមួយនឹងឡេឡាកម្ពូណាបងណាបើបងអត់តានជាទឹកចិត្តអត់តានច្បាស់បងអាចចូលទៅមើលក្នុងអាខោន Facebook បងប្អូនបានក្នុង comment នៃកាលឡាយពុកម៉ែបងប្អូនគឺគាត់តម្លាក់ក្នុងកាលឡាយជា comment ច្រើនមែនតើជាមួយនឹងគុណភាពល្អប្រើប្រាស់របស់ផលិតផលឡាកម្ពូណាបងប្អូនបងតាមបងតបងប្អូនអាចមានបញ្ហានៅលើផ្ទៃមុខមិនថាជាប់តិចឬក៏ជាប់ខ្លាំងហើយបងបងមកញ៉ាំជាមួយឆ្នាំបាត់ចោលខ្សែវីបានជួយបងម៉ែបងប្អូនបញ្ហានៅលើផ្ទៃមុខអាចរុយហើយជាប់តិចឬក៏ជាប់ខ្លាំងគឺផ្ដោតទៅលើបញ្ហាជាប់តែម្ដងគឺជួយបំបត្តិបានបើបងជាប់តិចបងញ៉ាំតាមរយៈពេលមួយទៅ5ថ្ងៃគឺឃើញផ្លែកនៅលើផ្ទៃមុខបើបងចំខ្លាំងបងអាចនឹងប្រើរយៈពេលរៀងយូរញ៉ាំអស់ពីកំប៉ុងអីពីកំប៉ុងកន្លះអីបានទទួលបានផ្ទៃមុខស្អាតត្រឡប់មកវិញតម្លៃមួយកំប៉ុងសម្រាប់ឆ្នាំអាស័យវរីបងអូនលក់ជូនពុកម៉ែបងអូននៅក្នុងកាលឡាយ35ដុល្លារចុះ5ដុល្លារនៅសល់30ហ្វ្រីសេវាជូនពុកម៉ែបងអូនទាំងអស់គ្នាបាទតោះតោះតោះមានប្រម៉ូសិនតែក្នុងកាលឡាយណាពុកម៉ែបងអូនបិទកាលឡាយគឺបិទប្រម៉ូសិនមានតែក្នុងការ live ដែលបងប្អូនកំពុងតែ live ទេដែលបងប្អូនបិទ live គឺបងប្អូនបិទ promotion ហើយនឹងបិទទាំងសេវាទៀតគឺបងប្អូននឹងគិតតម្លៃពេញហើយគិតសេវាពីពុកម៉ែបងប្អូនទៀតពុកម៉ែបងប្អូនដែលមានស្បែកខ្មៅកែមិនឡើងប្រើអីក៏មិនសល់ប្រើផលិតផលពីមុនមកធ្វើឲ្យស្បែកខ្លួនខូចលាបអីក៏លែងត្រូវបងមកប្រើជាមួយឈុត spa VIP បងធានាឲ្យញាក់សាច់ញាក់សាច់ត្រូវរាយយដាក់ទៅអស់តា25ដុល្លារ100,000ខ្មែរបងអើយស្ប៉ាលើកទី1ឯងទទួលបានជាមួយនឹងគុណភាពភ្លាមភ្លាមតែម្ដងបាទបងទិញយកលសាអស់តា100,000ទេបងបងមិនខកចិត្តទេបងអូនធានាឲ្យជាមួយនឹងគុណភាពនៃឈុតស្ប៉ា VIP បងតម្លៃ35បើចុះជូនពុកម៉ែបងអូនសល់តា20តម្លៃ30ដុល្លារបើចុះនៅសល់25ដុល្លារព្រីជាមួយសេវាជូនពុកម៉ែបងប្អូនទៀតរកណាបានបងបងយកឈុតស្ប៉ានេះក៏បានយកជាមួយឡេក៏បានណាបងបងយកជាឈុតស្ប៉ាយកឡេទៀតញាក់សាច់ខ្លាំងមែនតើបាទជាមួយនឹងគុណភាពគឺដប់បងស្ប៉ាជាមួយឈុតស្ប៉ា VIP ហើយបងមកលាបជាមួយឡេពីលើបន្ថែមទៀតណាបងសាច់គឺខ្ចីញាក់សស្គូហើយសតឲ្យសុខភាពសតឲ្យគុណភាពបាទសំខាន់ទទួលបានជាមួយស្បែកសស្អាតភ្លឺរលោងទុនមានសំណើមពុកម៉ែបងប្អូនជាមួយឈុតស្ប៉ា VIP ហើយប្រើជាមួយឡេតម្លៃពីមុខហ្នឹងតម្លៃពេញ65បងប្អូនបើចុះជួយពុកម៉ែបងប្អូននៅសល់តែ55ដុល្លារឯងបងឈុតស្ប៉ាមួយចំណែកជាមួយនឹងឡេលេខ្លួនឡាកម្ពុជាមួយបងតើបងតោះញោមលៀងមុខហើយបានជូតហើយមិនដែលប្រើផលិតផលអីទេជូតតែសម្លៃហ្នឹងអញ្ចឹងឥឡូវពេលបងប្រើជាមួយសម្លៃហ្នឹងក៏បងប្រើបានរយៈពេលប៉ុន្មានថ្ងៃដែរបងឥឡូវហើយបងទទួលបានជាមួយនឹងគុណភាពនៅលើផ្ទៃមុខបងមិនដែរបងបញ្ជាក់ប្រាប់ខាងបងអូននេះបងបើនេះចាំបងឆាតចូល
ផេករបស់បងអូនក៏បានចាំបងអូនតបបងតបបងតចាំមកសាមមួយសាមមួយកុំស្ងាត់បែបហ្នឹងពេលនេះមកនេះកំពុងមានមនុស្សខូចចិត្តជាទម្ងន់គេថាលែងធន់ពេលនៅក្បែរខ្ញុំគេតែងទូម្នាញ់ព្រោះខ្ញុំមិនស្អាតចាញ់នាងថ្មីគេគេទើបស្រឡាញ់ឯងសុំខ្ញុំវិញឯងសុំខ្ញុំវិញថាគេសុំចូលឡាយវិញម្ដងតើបងតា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 បងតាចូលមកឡាយតាមម្នាក់មួយដើម្បីទទួលបានជាមួយនឹងប្រូម៉ូសិនពិសេសបងតាបងតាបងចង់បានជាមួយនឹងប្រូម៉ូសិនជាមួយនឹងការហ្វ្រី delivery ហ្វ្រីសេវាដឹកជូនបងប្អូនតាចូលមកក្នុងការឡាយនេះបងចុចតាឡាយតាមម្នាក់មួយបងទទួលបានជាមួយនឹងតម្លៃពិសេសបងបងឆាតចូលផេកទៀតរត់តែតម្លៃពិសេសជាងនឹងទៅទៀតបងជាមួយនឹងផលិតផលគ្រប់មុខរបស់ក្រុមហ៊ុនឡាកម៉ូបងតើបងតោះចាំឲ្យស្បែកមុខស្បែកខ្លួននៅរងផលប៉ះពាល់ដូចជាផ្ទៃមុខជាំផ្ទៃមុខមានមុនហើយស្បែកខ្លួនខ្មៅដល់ឱកាសទៀតបងបាច់ខ្លាចបាច់ភ័យបងមកទិញជាមួយនឹងផលិតផលដែលបងណែនាំមកបងពួកបងបានប្រើប្រចាំជារៀងរាល់ថ្ងៃបងអញ្ចឹងបងប្អូនដឹងពីគុណភាពបងប្អូនយកមកឡាយជូនពុកម៉ែបងប្អូនឲ្យបានប្រើប្រាស់ឲ្យបានដឹងតតគ្នាដើម្បីទទួលបានជាមួយស្បែកខ្លួនស្បែកមុខស្អាតដូចជាបងប្អូនពុកអូនឆ្លត់ឆ្លងកាត់នៃការជួយចាប់ផ្ទៃមុខនិងផ្ទៃខ្លួនអត់ស្អាតនិយាយទៅពុកម៉ែពុកអូនផលិតផលឡាកាមូដាច់ស្តុកអស់ខ្លះខ្លះហើយតម្លៃដាច់ស្តុកឲ្យបងសម្បីឆ្នាំចំក៏ដាច់ស្តុកដែរហើយលោកសក្រាតនឹងដាច់ស្តុកទៀតហើយចា៎នៅសល់តិចណាពុកម៉ែបងប្អូនចង់បានគាត់អាចតម្លាក់លេខមកទីតាំងឆាតចូលផ្សេងបានចា៎គាត់អាចកំងបានណានៅសល់តិចណាបងអើយបងបងយកតម្លៃចាប់ពីពេញកំប៉ុងណាទៅបងសុំលក់មួយសិនព្រោះទុកឲ្យដែរគាត់មិនទាន់បានប្រើនឹងឲ្យគាត់បានប្រើដែរគាត់បានប្រើឲ្យបានគាត់អឺស្បែកមុខគាត់ភ្លឺស្អាតទុំមកឡើងបាទបើបងមកចង់បានពុយបងសុំលក់មួយឥឡូវនៅតាតិចណាបងអើយបងដាច់ស្តុកអត់តាន់ចូលស្តុកទេបាទអមមកចូល2ខែដល់3ខែដល់4ខែអូអូយចាឥឡូវសំបីសក្រាតខាត់សំបីឡាកម៉ូក៏ដាច់ស្តុកដែរហើយសល់ឡាកម៉ូក៏ដាច់ស្តុកដែរចាដាច់ស្តុកចង់អស់ហើយបងបាទរន់ឡាបងព្រោះលក់ដាច់តាហើយចាមូលហេតុដែលដាច់ស្តុកគឺដោយសារតែគុណភាពនិងប្រសិទ្ធភាពនៃផលិតផលរបស់ក្រុមហ៊ុនរបស់បងអូនចាគឺទទួលបានគុណភាពពិតបាទនិយាយហើយធ្វើខុសពិតហ្មងបងចាសំបីយកដៃយើងអត់ទៅខ្មៅខ្លាំងណាគាត់ស្ក្រាបជាមួយស្ក្រាបខាត់ស្បែកហ្នឹងទៅធ្វើស្បែកដៃយើងហ្នឹងដងខ្លួនយើងហ្នឹងភ្លឺថ្លាហើយបាទភ្លឺឡើងហ្មងតើបែកគាត់លៀបជាមួយលេឡាកម៉ូទេតែផ្លែងហ្មងចាបើគាត់ខ្លុំវិញណាខ្ញុំតានីឲ្យតែ3ថ្ងៃទេដល់ឈឺហ្មងចាញាក់ហ្មងបើលេវិញណាមាត់ឡើងដូចពងមាត់ចំហើយខ្លាន់វិញអ
ជាមួយលេឡាកម៉ូនឹងទៅក្រំក៏ប្រអប់ដែលខ្ញុំក៏ភ្លឺអត់មើលអត់ខ្មៅដូចពីមុននេះផ្លែកហ្មងបងឯងមើលតើឥឡូវទៅដឹងហើយបងចាវាក្រំតែភ្លឺរលោងហ្នឹងបងតែថាបងប្រាអស់ហ្មងកំប៉ុងហើយបងភ្លឺបាទស្អាតទៅបងភ្លឺចឹងខ្លាំងបាទអូលេអត់មានជាតិកាំងទៅបងបាទចាពូលេអូសំបីអូណាស់ឡៃបើប្រាស្លៃស្លៃបាទហើយមានតែនិយាយលេគាត់ប្រាជាមួយស្លៃបាទបងទៅតែប្រាឬក៏បញ្ហានៅលើផ្ទៃមុខបងខ្លាំងបងបងអើប៉ាចាំមើលរបស់កុពីហើយបងព្រោះឥឡូវភាគច្រើនច្រើនមានរបស់កុពីដែរហ្នឹងណាបងបងទិញនៅខាងផេកណាដែរបងអត់អីទេបងមកអាចឆាប់ជួបផេកបានណាចាំបាទចាំអូនជួយបញ្ជាក់ជួយប្រាប់បន្ថែមច្បាស់ច្បាស់ណាបងអត់អីទេតោះមកបងតតោះមកបងអូនណាស់ខែមួយមកបងបាទអូយដល់ម៉ោងហើយបាទបងបាត់កាលាយបងលួតតម្លៃពេញវិញហើយបាទអត់បានរលួតតម្លៃប្រម៉ូសិនទៀតទេបងបាទតិចបងមកថាអូនពេលក្នុងកាលាយលួតតម្លៃនេះដល់បាត់កាលាយលួតតម្លៃនោះបាទអញ្ចឹងបងប្រាប់ឲ្យច្បាស់ច្បាស់ណាបងចាពេលក្នុងកាលាយបងលួតប្រម៉ូសិនក្តៅក្តៅអពៃបងបាត់កាលាយបងលួតតម្លៃពេញវិញណាពុកម៉ែបងប្អូនកំខំចាពុកម៉ែបងប្អូនចង់បានអាចតម្លាក់នៅខំមុននៅអាក្នុងកាលាយនឹងបានបាទចាចុះថាបងមានបញ្ហាផ្ទៃមុខខ្លាំងអត់បងឬក៏ស្រាលនៅលើផ្ទៃមុខបងអូមុនកែឡើងអូមុខកែគ្រប់គ្នាបងមុនអូមុខកែឡើងទុបធំធំណាសំខាន់យើងត្រូវប្រើពេលវេលាសិនណាបងណាបងចាំមើលតាពី3ថ្ងៃទៀតមើលបងកុំតន់អូអត់សង្ឃឹមបងនៅប្រើជូតដល់បងលាងផលឲ្យស្អាតទៅបងជូតស្បែកមុខបងឲ្យស្ងួតចឹងចាំបងជូតមួយស្រឡៃដល់ពេលហើយបងកាន់តែភ្លឺហើយបងកុំតន់អត់សង្ឃឹមបាទចាបងកំងទីបងអូបាទបងបាទអរគុណបងអរគុណអត់អីទេបងកុំមកបងអញ្ចឹងអឡឡៃនឹងគឺប្អូនហើយនឹងប្រពន្ធសុំធ្វើការបន្លាយណាពុកម៉ែប្អូនប្អូនសុំបិទឡាយបាទហើយពួកប្អូននៅចាំដាក់អីវ៉ាន់នៅទីទៀតបាទហើយណាមួយប្អូនតែមានរវល់ទៅក្រៅទីទួយពុកម៉ែប្អូនចាបាទថ្ងៃណាមានវ៉ាន់ពិសេសយកណាំពុកម៉ែបងប្អូនចូលមកក្នុងការឡាយរបស់ខ្ញុំដល់ថ្ងៃបងថាបាទគេអូវ៉ាន់ពិសេសនឹងចែកព្រីឲ្យហ្មងពុកម៉ែបងប្អូនចាំតាមដែរនិភាពបន្តពេលថ្ងៃមកបាទម៉ោង8ល្ងាចឡើងជួបគ្នាម្ដងទៀតណាពុកម៉ែបងអូនខ្ញុំឡាយចុងក្រោយបាទជាចុងក្រោយបងមានតាលើកម្រាមដៃ10ទៅពះទៅពុកម៉ែបងអូនដើម្បីអរគុណដល់ពុកម៉ែបងអូនទាំងអស់គ្នាដែលស្រឡាញ់ជួយចិត្តនិងគាំទ្រនិងជួយចុចឡាយแชร์ចាពីអ្នកប្រិយប្រពន្ធខ្ញុំចាខ្ញុំមានតាពាក្យជូនពរពុកម៉ែបងអូនសុខភាពល្អរស់ស៊ីទទៀតមានបានទៅទីចិត្តឆ្ងាយជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលាណាពុកម៉ែបងអូនជួ